ចំពោះសពសត្វទាំងអស់ទ្រង់បំពេញហើយទ្រង់បំពេញហើយនៅបារមីធម៌ទាំងពួងនៅបារមីធម៌ទាំងពួងមានទានបារមីជាដើមមានទានបារមីជាដើមធ្វើនៅអំពើទ្រង់ធ្វើនៅអំពើដែលគេធ្វើបានដោយកម្រដែលគេធ្វើបានដោយកម្រមានការបរិច្ចាគមានការបរិច្ចាគនៅអវយវៈតូចធំនៅអវយវៈតូចធំនឹងជីវិតជាដើមនឹងជីវិតជាដើមរហូតបានសម្រេចរហូតបានសម្រេចនៅសម្មាសម្ពោធិញ្ញាណនៅសម្មាសម្ពោធិញ្ញាណរតនៈបាលាំងនៅរតនៈបាលាំងក្រមលោកពោធិប្រាំក្រមលោកពោធិប្រាំប្រសើរដ៏ប្រសើរព្រះមានប្រភីអង្គនោះព្រះមានប្រភីអង្គនោះទ្រង់ព្រះនាមថាអរហំទ្រង់ព្រះនាមថាអរហំព្រោះព្រះអង្គព្រោះព្រះអង្គឆ្ងាយចាកកិលេសទាំងពួងឆ្ងាយចាកកិលេសទាំងពួងទាំង 1,500 ព្រះមានប្រភីអង្គនោះព្រះមានប្រភីអង្គនោះទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រះអង្គព្រោះព្រះអង្គត្រាស់ដឹងនៅសច្ចៈទាំង4ត្រាស់ដឹងនៅសច្ចៈទាំង4ដោយអរហត្តមគ្គញាណដោយអរហត្តមគ្គញាណទ្រង់ត្រាស់ដឹងនៅធម៌ទាំងពួងទ្រង់ត្រាស់ដឹងនៅធម៌ទាំងពួងដោយព្រះសัพพัญญุตัญญีដោយព្រះសัพพัญญุตัญญีដោយប្រសើរគង់គួរដោយប្រសើរគង់គួរត្រង់មានប្រតិស្ងប់រងំចាកកិលេសទាំងពួងត្រង់មានប្រតិដល់ត្រជាចាកសេចក្តីក្តៅក្រហាយចាកសេចក្តីក្តៅក្រហាយពោលគឺកិលេសត្រង់មានសេចក្តីទុក្ខរលត់ហើយប្រកាសសម្ដែងធម៌ញាងសត្វជាអនន្តអើយរលត់ទុកផងត្រង់ធូរស្បាយហើយសត្វជាអនន្តមានញាងសត្វជាអនន្តធូរស្បាយផងអើយធូរស្បាយផងត្រង់មានយួរជាអនន្តត្រង់មានយួរជាអនន្តមានតេជះជាអនន្តគេគ្របសង្កត់មិនបានគេគ្របសង្កត់មិនបានត្រង់រុងរឿងត្រូវសាវៈចោមរោមហើយត្រូវសាវៈចោមរោមហើយសពសពការគឺមនុស្សនិងទេវតាព្រមទាំងមនុស្សនិងទេវតាបូជាហើយបូជាហើយព្រះអង្គទាំងឡាយខ្ញុំព្រះអង្គទាំងឡាយសូមនមស្ការគុណទាំងអស់នោះនៅគុណទាំងអស់នោះរបស់ព្រះពុទ្ធទាំងឡាយដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសពសពកាលហើយសូមបូជានៅពុទ្ធគុណទាំងអស់មានសัพพัญญุตញ្ញាណជាប្រធានរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយដែលបានត្រាស់ដឹងរួចមកហើយមានចំនួនដូចជាក្របសាច់ក្នុងទន្លេកុងគាដោយផ្កាកុលាបទាំងឡាយទាំង5ធោដែលបរិបូរដោយពណ៌និងក្លិនជាប្រធានការចំប៉ាដែលមានក្លិនដល់ក្រអូមជាប្រធានផងដែរមានធោទាំងឡាយផ្លែឈូក
ប្រតិបភេសជ្ជៈជាបរិវារបុណ្យកុសលនេះសូមជាបច្ច័យបានសម្រេចនៅព្រះនិព្វានសូមចែកចំណែកបុណ្យដល់សត្វទាំងពួងទាំងឡាយមានមេត្តាបិតាជាដើមសូមអ្នកទាំងអស់នោះបានសេចក្តីសុខរួចផុតចាកទុក្ខសូមអនុមោទនាសាធុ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 ចំប៉ាសាធុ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 ប្រតិបសាធុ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 ថាសិទ្ធិតាឲ្យសាអានិសិទ្ធិអត់ដឹងដែរបានប៉ុណ្ណាអាមេងលីសាធុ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 បាសកាលេតតងសាធុសាធុខំប្រឹងលៀនគណៈដល់ក្នុងមិញនេះនេះហើយណាតែអញ្ចឹងតែយើងខាងព្រះអង្គតែរៀបតែជួយរៀបចំនៅខាងនោះសាធុសាធុសាធុ